ស្វាគមន៍មកកាន់ Flash New អន្តរជាតិគ្រប់ទឹកហើយនៅពេលនេះអ្នកដែលមានមាស CNN ចុះផ្សាយថាឥឡូវនេះមួយដុំបានឡើងទៅដល់1លានដុល្លារឯណោះដែលនេះគឺជាតម្លៃខ្ពស់បំផុតមិនធ្លាប់មានទេសម្រាប់លោហៈដ៏មានតម្លៃមួយប្រភេទនេះបើគិតចាប់តាំងពីមាសដែលបានចាប់ផ្ដើមដុះនៅលើភពផែនដីយើងមកចំពេលការចម្រាញ់រ៉ែមាសរបស់កម្ពុជាកំពុងតែកើនឡើងដោយផលិតបានប្រមាណជា 9.6 តោនបើគិតត្រឹមដំណាច់ឆ្នាំ2023នេះបើយោងតាមរបាយការណ៍របស់ក្រសួងរ៉ែនិងធម្មពលដុំមាសជាមធ្យមមានទម្ងន់400ដ្រយអោននៅក្នុងមួយដុំហើយឥឡូវវាត្រូវបានឡើងទៅដល់ជាង 2,500 ដុល្លារឯណោះនៅក្នុងមួយដ្រយអោនហេតុដូច្នេះបើ400ដ្រយអោនគឺស្មើទៅនឹងជាង1លានដុល្លារសម្រាប់រង្វាល់100អោនគឺស្មើទៅនឹង 31.1 ក្រាមគណៈមួយដំឡឹងគឺស្មើទៅនឹង 37.5 ក្រាមដុំមាសឡើងថ្លៃដោយចំណុចកំពូលមិនធ្លាប់មានបែបនេះគឺត្រូវបានរាយការណ៍ដំបូងដោយសារព័ត៌មាន Bloomberg តម្លៃមាសឡើងថ្លៃកាន់តែខ្ពស់វាអាចជាសញ្ញាមួយដែលវិនិយោគិនរំពឹងថាក្រុមប្រឹក្សាបំរុងសហព័ន្ធអាមេរិកFederal Reserve Board នឹងកាត់បន្ថយអត្រាការប្រាក់គុលរបស់ខ្លួននៅក្នុងពេលឆាប់ៗនេះតម្លៃមាសដុំហក់ឡើងដូចព្យុះបែបនេះស្របពេលដែលមានសេចក្តីរាយការណ៍ថាក្រុមធនាគារកណ្ដាលដែលដឹកនាំដោយចិនកំពុងតែសម្រុកទិញមាសដើម្បីកាត់បន្ថយការរំពឹងផ្អែកទៅលើប្រាក់ដុល្លារអាមេរិកកាំងក្រុមធនាគារកណ្ដាលនិងក្រុមវិនិយោគមើលឃើញថាលោហៈដ៏មានតម្លៃនេះគឺជាឃ្លាំងទ្រព្យសម្បត្តិដែលអាចទុកចិត្តនិងមានសុវត្ថិភាពរយៈពេលវែងអំឡុងវិបត្តិសេដ្ឋកិច្ចនោះក៏ព្រោះតែនៅពេលដែលអត្រាការប្រាក់ធ្លាក់ចុះតម្លៃមាសមាននិន្នាការកើនឡើងជាលំដាប់ហើយមាសដុំក៏កាន់តែទទួលបានការជឿទុកចិត្តជាងប្រាក់ក្រដាសផងដែរក្រៅពីនេះវិនិយោគិនក៏ចាត់ទុកមាសជារបាំងការពារប្រឆាំងនឹងអតិផរណាផងដែរសូមបញ្ជាក់ថាមាសដុំនីមួយៗមិនមែនមានទម្ងន់ស្មើគ្នានោះទេប៉ុន្តែជាមធ្យមមានទម្ងន់400អោនហើយការិយាល័យមាសរបស់សហរដ្ឋអាមេរិកបានលើកឡើងថាដុំមាសដែលជាធម្មតាត្រូវការជួញដូរជាអន្តរជាតិដោយធនាគារកណ្ដាលនិងឈ្មោះមាសមិនមែនដោយបុគ្គលណាម្នាក់នោះឡើយខ្លាចប្រទេសទុនខ្សោយថៃគ្រោងនឹងដាក់កំហិតលើការប្រើប្រាស់ឧបករណ៍ទំនាក់ទំនង Digital មានដូចជាទូរស័ព្ទនិង Tablet ទីដើមនៅក្នុងចំណោមសិស្សក្មេងៗដោយសារតែបារម្ភខ្លាចពួកគេវក់ទៅនឹងឧបករណ៍ Digital ទាំងនេះភ្លេចការសិក្សាលោកភើផំដែលជារដ្ឋមន្ត្រីក្រសួងអប់រំថៃបានលើកឡើងនៅក្នុងពេលថ្មីថាសិស្សជាច្រើននាំយក Smartphone Tablet និងឧបករណ៍ Digital ស្រដៀងនេះទៅសាលារៀនហើយចំណាយពេលច្រើនក្នុងការប្រើប្រាស់ឧបករណ៍ទាំងនេះមិនសូវផ្ដោតលើការសិក្សាទេការស្រាវជ្រាវរកឃើញថាការប្រើប្រាស់ឧបករណ៍បែបនេះច្រើនពេកនឹងធ្វើឲ្យសិស្សក្មេងៗផ្ដោតអារម្មណ៍មិនបានល្អចំពេលកំពុងរៀននៅក្នុងថ្នាក់ធ្វើឲ្យភាពឆ្លាតវៃរបស់ពួកគេថយចុះសម្រាប់ថ្ងៃអនាគតដ៏វែងឆ្ងាយហើយវាក៏បង្កផលប៉ះពាល់ជាអវិជ្ជមានទៅលើការអភិវឌ្ឍខួរក្បាលនិងបញ្ញារបស់ក្មេងផងដែរការសិក្សាក៏បានរកឃើញផងដែរថាកុមារដែលនៅមុខអេក្រង់ទូរស័ព្ទ6ម៉ោងកន្លះឬលើសពីនេះនៅក្នុងមួយថ្ងៃទំនងជាមានកម្រិតបញ្ញា IQ ទាបជាងមិត្តភ័ក្តិរបស់ពួកគេដែលចំណាយពេលតិចទៅលើឧបករណ៍ទាំងនេះនិយាយឲ្យចំគឺសិស្សដែលវក់ទៅនឹង Smartphone គឺមិនសូវចេះចាំនោះទេក្រៅពីក្រសួងចាត់វិធានការដាក់កំហិតឪពុកម្ដាយក៏ត្រូវចូលរួមជួយដាក់កំហិតលើកូនៗរបស់ខ្លួនផងដែរហើយត្រូវចំណាយពេលជាមួយកូនៗរបស់ខ្លួនឲ្យបានច្រើនកុំតែរវល់ជាមួយនឹងទូរស័ព្ទខ្លាំងពេកក្រៅពីថៃប្រទេសមួយចំនួនផ្សេងទៀតក៏បានដាក់កំហិតទៅលើសិស្សដែលមានអាយុក្រោម16ឆ្នាំមិនឲ្យប្រើប្រាស់ឧបករណ៍ទាំងនោះនៅក្នុងសាលារៀនផងដែរ
យោធារុស្ស៊ីបានលើកឡើងថាខ្លួនយកបានទីក្រុងតូចមួយទៀតហើយនៅភាគខាងកើតប្រទេសអ៊ុយក្រែនគឺទីក្រុងនីអ៊ូយ៉កដែលជាផ្នែកមួយនៃការរោចពោះទៅកាន់តំបន់ជាទីប្រជុំជនដ៏ធំនៅក្នុងតំបន់ដូណេកប៉ុន្តែតបអ៊ុយក្រែនក៏កំពុងតែរោចចូលនៅទឹកដីរុស្ស៊ីកាន់តែជ្រៅផងដែរយោធាអ៊ុយក្រែនមិនបានបញ្ជាក់អំពីការបាត់បង់ទីក្រុងនីអ៊ូយ៉កនោះទេគ្រាន់តែនិយាយថាកងកម្លាំងរុស្ស៊ីកំពុងតែវាយប្រហារនៅជិតទីក្រុងនេះឯងនិងតំបន់ផ្សេងទៀតមែនបើទោះបីជាការអះអាងរបស់រុស្ស៊ីពិតឬក៏មិនពិតក៏ដោយប៉ុន្តែការគ្រប់គ្រងបានទីក្រុងតូចមួយនេះគឺជាឈ្នន់សម្រាប់ចូលទៅកាន់ទីប្រជុំជនថូរ៉េតនិងផករ៉ូវគោលដៅមួយនៅក្នុងចំណោមគោលបំណងរបស់អ៊ុយក្រែននៅក្នុងការវាយលុកចូលទីក្រុងខឺរបស់រុស្ស៊ីត្រូវបានគេគិតថាគឺដើម្បីបង្ខំឲ្យរុស្ស៊ីដកទ័ពចេញពីតំបន់ភាគខាងកើតអ៊ុយក្រែនដើម្បីយកមកការពារទឹកដីរបស់ខ្លួនវិញហើយក៏មានសេចក្តីរាយការណ៍ថារុស្ស៊ីបានដកទ័ពខ្លះមកដែរប៉ុន្តែបើពិនិត្យមើលស្ថានភាពជាក់ស្ដែងគឺរុស្ស៊ីនៅតែអាចរុលទៅមុខបានដដែលថ្មីត្បិតរុស្ស៊ីបន្តរុលទៅមុខនៅក្នុងសមរភូមិនៅអ៊ុយក្រែនក៏ពិតមែនប៉ុន្តែសម្រាប់លោកមេបញ្ជាការអ៊ុយក្រែនគឺលោកអេលិចសាន់ដឺបានអះអាងថាកងទ័ពខ្លួនវាចូលទឹកដីរុស្ស៊ីកាន់តែជ្រៅហើយផងដែរដោយគិតរហូតមកដល់ឡើងពេលនេះគឺបានគ្រប់គ្រងភូមិនិងទីប្រជុំជនរបស់រុស្ស៊ីមួយចំនួនរហូតដល់93ទីតាំងទៅហើយក្រសួងសុខាភិបាលវៀតណាមកាលពីថ្ងៃច័ន្ទបានបញ្ជាឲ្យអាជ្ញាធរតាមមូលដ្ឋានអនុវត្តការត្រួតពិនិត្យជំងឺអត់ស្វានៅតាមច្រកព្រំដែនហើយដើម្បីឆ្លើយតបទៅនឹងភាពអាសន្នដែលប្រកាសដោយអង្គការសុខាភិបាលពិភពលោកមានការលើកឡើងមិនធម្មតានៅក្នុងករណីឆ្លងជំងឺអត់ស្វានៅក្នុងប្រទេសកុងហ្គោក្នុងរយៈពេល2ខែកន្លងមកនេះនៅក្នុងនោះនៅក្នុងចំណោមអ្នកឆ្លងប្រហែលជា 15,600 ករណីគឺមាន537អ្នកទៅហើយបានបាត់បង់ជីវិតប្រទេសជិតខាងកុងហ្គោមានដូចជាប៊ុរុនឌីកេនយ៉ាអូរ៉ាវ៉ាន់ដានិងអូហ្គង់ដាកំពុងតែរាយការណ៍អំពីករណីផ្ទុះជំងឺអត់ស្វានេះផងដែរការរាតត្បាតនេះបានរីករាលដាលហួសអំពីទ្វីបអាហ្វ្រិកទៅទៀតរហូតដល់ធ្លាយដល់ស៊ុយអែតនិងតំបន់អឺរ៉ុបហើយនិងប៉ាគីស្ថានហើយនៅក្នុងតំបន់អាស៊ីឃើញយ៉ាងដូច្នេះអង្គការសុខភាពពិភពលោកកាលពីថ្ងៃច័ន្ទបានចាត់ថ្នាក់ស្ថានភាពនេះថាជាគ្រោះអាសន្នសុខភាពសាធារណៈជាសកលដែលត្រូវរួមគ្នាទប់ស្កាត់ជាបន្ទាន់លុះដល់ថ្ងៃច័ន្ទក្រសួងសុខាភិបាលវៀតណាមបានឆ្លើយតបដោយជំរុញឲ្យមានការឃ្លាំមើលយ៉ាងតឹងរ៉ឹងនៅច្រកព្រំដែននិងកន្លែងថែទាំសុខភាពទូទាំងប្រទេសនៅម៉ាឡេស៊ីឥណ្ឌូនេស៊ីក៏មានការរឹតបន្តឹងគ្រប់គ្រងអន្តរប្រវេសន៍លើភ្ញៀវបរទេសផងដែរដើម្បីតាមដានជំងឺដកាយសាហាវនេះគណៈនៅថៃនោះគឺរកឃើញករណីឆ្លងជំងឺអត់ស្វាប្រភេទថ្មីនេះមួយករណីហើយមន្ត្រីការទូតកម្ពុជារបស់អាមេរិកកាំងលោកអែនតូលីបេលេគីនបានបិទបញ្ចប់ដំណើរទស្សនកិច្ចនៅតំបន់បឈឹមបូពីហើយកាលពីថ្ងៃអង្គារហើយថាពេលវេលាគឺសំខាន់ហេតុដូច្នេះមានតែបົດឈប់បាញ់កាន់តែឆាប់គឺកាន់តែល្អនៅក្នុងតំបន់ហ្គាហ្សារដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះដែរចោះមុខតំបន់បឈឹមបូពាលើកទី9បើគិតចាប់តាំងពីសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់ចាប់ផ្ដើមមុខនោះគឺបានឈៀងចូលប្រទេសកាតាមុនត្រឡប់ទៅអាមេរិកវិញថ្លែងនៅក្នុងទីក្រុងឌូហាមុនពេលធ្វើដំណើរត្រឡប់ទៅកាន់ទីក្រុងវ៉ាស៊ីនតោនវិញលោកបេលេគីនបានរំលឹកឡើងវិញនៅការអំពាវនាវរបស់លោកឲ្យក្រុមហាម៉ាស់ទទួលយកសំណើជាស្ពានឈ្មោះទៅរបត់ឈប់បាញ់សម្រាប់កិច្ចព្រមព្រៀងមួយដែលលោកបាននិយាយថាអ៊ីស្រាអែលបានទទួលយករួចហើយហើយបានស្នើឲ្យភាគីទាំងពីរធ្វើការដើម្បីទទួលយកបົດឈប់បាញ់ឲ្យបានឆាប់បំផុតបើទោះបីជាយ៉ាងណាក៏ដោយក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនហាម៉ាស់បាននិយាយថាខ្លួនចង់ឈានដល់កិច្ចព្រមព្រៀងបົດឈប់បាញ់ដែរប៉ុន្តែបានប្រឆាំងទៅនឹងលក្ខខណ្ឌថ្មីរបស់អ៊ីស្រាអែលនៅក្នុងសំណើចុងក្រោយរបស់សហរដ្ឋអាមេរិកសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ។